Facebook យុវតីមួយរូបនេះគឺជាយុវតីម្នាក់ដែលចូលចិត្តធ្វើស្ទាយតាមតារាព្រមទាំងទទួលបានការរិះគន់និងទទួលបានការគាំទ្រហើយទន្ទឹមទៅនឹងការរិះគន់និងការគាំទ្រនេះផងដែរក៏បានធ្វើឲ្យយុវតីមួយរូបនេះមានឱកាសចូលរួមនៅក្នុងកម្មវិធីទូរទស្សន៍ជាច្រើននិងពេលនេះគឺមានឱកាសខ្លាយជាតារាសម្ដែងភាពយន្តផងដែរចា៎ហើយឃើញថារឿងដែរកញ្ញាមារីសាបានចូលរួមសម្ដែងនោះគឺរឿងកិច្ចសន្យាស្នេហ៍ថមអេនជេរីដែលនៅក្នុងនោះកញ្ញាបានសម្ដែងជាតួក
ការសម្ដែងគឺបានធ្វើឡើងនៅឯខាងខេត្តរតនគិរីនិងមិនដុលគិរីគឺជាខេត្តដែលកញ្ញាចូលចិត្តទាំងការស្លៀកពាក់ទំនៀមទម្លាប់និងធម្មជាតិនៅទីនោះព្រមទាំងចាំមិនភ្លេចជាប់នៅក្នុងចិត្តនៅទឹកដីធម្មជាតិអសរត្រកាលនៃខេត្តរតនគិរីនិងមិនដុលគិរីរបស់ប្រទេសកម្ពុជាដើម្បីចង់ដឹងថាតើការសម្ដែងរបងរបស់មារីសាមាននៅទេពកោសលយ៉ាងណានោះលោកអ្នកអាចទស្សនានៅរឿងកិច្ចសន្យាស្នេហ៍ធម្មជាតិនេះដែលនឹងចាក់បញ្ចាំងនៅ